សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការចែករំលែកពីរបៀបចូលទៅឆែកមើល Channel YouTube របស់យើងហ្នឹងតើជាប់ spam នឹងប៉ុន្មានភាគរយអញ្ចឹងសម្រាប់បងប្អូនដែលតែងតែផុសវីដេអូចូលទៅក្នុង YouTube ហើយអត់សូវមានអ្នកមើលឬក៏មាន view តិចបាទ YouTube របស់យើងអត់សូវផ្ទុះណាអាចមើលវីដេអូនេះបានអញ្ចឹងរបៀបចូលទៅឆែកមើល Channel YouTube ជាប់ spam យើងចូលជាមួយនឹង Google រួចហើយបងប្អូនគ្រាន់តែធ្វើការវាយពាក្យថា YouTube Studio បាទរួចហើយបងប្អូននឹងឃើញខាងក្រោមហ្នឹងគេដាក់ថា YouTube Studio ហើយអញ្ចឹងសម្រាប់ខ្ញុំចូលជាមួយនឹង Channel YouTube Dashboard របស់ខ្ញុំស្រាប់តែម្ដងណាបាទអូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការចូលជាមួយនឹង Channel YouTube រួចរាល់ហើយបងប្អូនចុចបន្តទៀតមកបាទរួចហើយយើងចុចពាក្យថាបន្តបាទបន្ទាប់មកទៀតបងប្អូននៅពេលដែលយើងចូលទៅដល់ profile Channel YouTube របស់យើងហើយបងប្អូនចុចខាងលើហ្នឹងបាទចុចឲ្យបងប្អូននឹងឃើញផ្ទាំង dashboard ហ្នឹងយើងគ្រាន់តែចុចពាក្យ copy មកបន្ទាប់ពីយើងធ្វើការចុច copy យើងត្រឡប់ក្រោយបន្តិចសិនបាទហើយបន្ទាប់មកយើងធ្វើការចុចកន្លែងសញ្ញាបូកមកហើយមកដល់កន្លែងនេះបងប្អូនយើងវាយពាក្យថា spam channel indicator បាទបងប្អូនឃើញត្រង់ចំណុចខាងលើហ្នឹងយើង select លើហ្នឹងមកហើយបន្តមកទៀតបងប្អូន link នៅខាងលើគេ import ហ្នឹងបងប្អូនណាអញ្ចឹងយើងចុចចូលជាមួយនឹង link ហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការចុចចូល link ហ្នឹងរួចរាល់ហើយត្រង់ចំណុចខាងលើបងប្អូនឃើញ link ដែលមានស្រាប់ហ្នឹងយើងគ្រាន់តែ select ទៅលើ link ដែលមានស្រាប់ហ្នឹងហើយយើងលុប link ចាស់ពីមុនណាបងប្អូនបាទយើងលុបចោលអស់មកបន្ទាប់មកយើងគ្រាន់តែធ្វើការ pass មកដោយសារតែយើងបាន copy ហើយបាទរួចហើយយើងធ្វើការចុច search អញ្ចឹងត្រង់ចំណុចនេះបើសិនជាបងប្អូន search អត់ចេញទេយើងចុចម្ដងទៀតមកបាទពេលយើងចុចម្ដងទៀតហើយយើងនឹងឃើញ channel YouTube របស់យើងហ្នឹងគឺបង្ហាញនៅលើហ្នឹងតែម្ដងណាបាទអញ្ចឹងបន្តមកទៀតបងប្អូនត្រង់ចំណុចខាងលើហ្នឹងគឺជាឈ្មោះឬក៏ channel YouTube របស់យើងហើយខាងក្រោមនេះវាកំពុងតែធ្វើការបាទឆែកមើលរាល់ព័ត៌មានឬក៏ទិន្នន័យដែលមាននៅក្នុង YouTube របស់យើងហ្នឹងនៅពេលដែលវាធ្វើការឆែកមើលរួចរាល់វាបង្ហាញទិន្នន័យនៅខាងក្រោមបងប្អូនបាទអញ្ចឹងខាងក្រោមនេះគឺជាចំនួនភាគរយក្នុងការ spam នៅលើ channel YouTube របស់យើងអញ្ចឹងសម្រាប់បងប្អូនដែលមាន channel YouTube ដែលមាន spam កាន់តែច្រើនគឺធ្វើឲ្យ channel YouTube របស់យើងហ្នឹងផុសវីដេអូទៅអត់សូវមានអ្នកមើលទេហើយក៏អត់សូវផ្ទុះដែរអញ្ចឹងណាហើយចំនួនភាគរយនេះគឺវា search ទៅវាឃើញចំនួន spam អញ្ចឹងមានន័យថា channel YouTube របស់យើងគឺនៅល្អដដែលហើយអញ្ចឹងបើសិនជាបងប្អូនគិតថា channel YouTube ដែលបងប្អូនបានបង្កើតមកណាហើយគិតថាមានបញ្ហាបងប្អូនចូលទៅឆែកដោយដែលខ្ញុំបានបង្ហាញហ្នឹងទៅនឹងដឹងលទ្ធផលថា channel របស់យើងហ្នឹងជាប់ spam ឬក៏អត់បាទអូខេវីដេអូក៏មានត្រឹមតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ